មនុស្សជាតិតែជាស្ដាយសុំប្រដៃទៀនសម្រាប់ស្នេហាទៀតកម្មករឯទៀតនៅក្នុងវេ លោកអ្នកនាងជាទីមេត្រីកម្មវិធីផ្សាយសំឡេងខ្មែរម្ចាស់ស្រុកនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដានយកចិត្តទុកដាក់ស្ដាប់របស់លោកអ្នកនាងកម្មវិធីសំឡេងខ្មែរម្ចាស់ស្រុកផ្សាយពីម៉ោង6:30នាទីដល់ម៉ោង7ល្ងាចតាមរលកធាតុអាកាសខ្លី17860 kHz ស្មើនឹងកម្ពស់16ម៉ែត្រលោកអ្នកអាចស្ដាប់កម្មវិធីនេះបានជានិច្ចតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រចលនាខ្មែរម្ចាស់ស្រុក www.khmer-machas-srok.org បើសិនជាលោកអ្នកនាងមានបំណងទាក់ទងទៅកាន់យើងខ្ញុំសូមសរសេរផ្ញើតាមអ៊ីមែល khmer.machas.srok@gmail.com ខ្ញុំបាទហាសានរួមនឹងអ្នកស្រីសេងសុផលព្រមទាំងទាយុទាយិកាស្ម័គ្រចិត្តទាំងអស់ដែលទ្រទ្រង់កម្មវិធីវិទ្យុសំឡេងខ្មែរម្ចាស់ស្រុកសូមប្រសិទ្ធិពរជូនលោកអ្នកនាងមានអ្នកស្ដាប់ឲ្យជួបប្រទះតែសេចក្តីសុខក្សេមក្សាន្តសេចក្តីចម្រើនរុងរឿងនិងសេចក្តីថ្លៃថ្នូរជាពលរដ្ឋម្ចាស់ទឹកដីសូមជម្រាបលា សូមជម្រាបលា